这些是我的衣服 These are my clothes ទាំងនេះគឺជាសម្លៀកបំពាក់របស់ខ្ញុំ我想睡觉我想睡觉 I want to sleep ខ្ញុំចង់គេង桌上有3个杯子桌上有3个杯子 There are 3 cups on the table មានពែងចំនួន3នៅលើតុ这个房间里有太阳穴这个房间里有太阳穴 There is a television in this room មានទូរទស្សន៍មួយនៅក្នុងបន្ទប់នេះ你的狗在哪你的狗在哪 Where is your dog តើឆ្កែរបស់អ្នកនៅឯណា猫在椅子上睡觉猫在椅子上睡觉 Cat is sleeping on the chair ឆ្មាគឺកំពុងតែដេកនៅលើកៅអី喂你爸爸在家吗喂你爸爸在家吗 Hey your dad home សួស្ដីចាតើប៉ារបស់អ្នកនៅផ្ទះទេ汪小姐现在在家汪小姐现在在家汪小姐 is at home now ចាកញ្ញាវាងគឺនៅផ្ទះឥឡូវនេះ这个杯子很好看这个杯子很好看 This cup looks nice 杯នេះមើលទៅស្អាត杯子在桌子上杯子在桌子上 The cup is on the desk ពែងគឺនៅលើតុ这是我的电脑这是我的电脑 This is my computer នេះគឺជាកុំព្យូទ័ររបស់ខ្ញុំ我的电脑在哪我的电脑在哪 Where is my computer តើកុំព្យូទ័ររបស់ខ្ញុំ